Thank you.
សោសម្បត្តិខ្ញុំកើតក្នុងដីកម្ពុជាមានសញ្ជាតិជាខ្មែរធំដឹងក្តីលើដីខ្មែរឥឡូវកតបកិច្ចដ៏ធ្ងន់ក្នុងឆាកជីវិតរបស់ខ្ញុំដែលត្រូវស្ពាយបានទម្លាក់ចុះពីលើស្មាខ្ញុំបានហើយប្អូនស្រីខ្ញុំឈ្មោះសវណ្ណពេងបានចូលទៅដល់ទឹកដីសន្តិភាពនិងសេរីភាពពេញលេញដោយការទទួលខុសត្រូវពីម្ចាស់ស្រុកគេខ្ញុំក៏ត្រូវវិលត្រឡប់ទៅជួបកងទ័ពសេរីការបម្រើជាតិការពារមាតុភូមិកម្ពុជាមិនឲ្យបាត់បង់វ័យខ្មាំងយួនឆ្លៀនពៀនឲ្យវានេះខ្ចាត់ខ្ចាយចេញពីដីខ្មែរដរាបណាមានរូបខ្ញុំនៅរស់ស្ត្រីមិនអាចលេបដីកម្ពុជាជាទីស្នេហាខ្ញុំបានឡើយពីព្រោះខ្ញុំជាកូនខ្មែរ